តស្សភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសថ្ងៃនេះគឺថ្ងៃអាទិត្យ8កើតខែបតមាសាទឆ្នាំថោបញ្ញស័កពុរសករាជ2567ត្រូវថ្ងៃទី25ខែមិថុនាឆ្នាំ2023ដោយយើងជួបគ្នាមួយសប្តាហ៍ពីរថ្ងៃថ្ងៃសៅរ៍និងថ្ងៃអាទិត្យថ្ងៃនេះគឺថ្ងៃឧបោសថសិលមេរៀនព្រះអភិធម្មអឆាទី1របស់យើងបានសមិញគឺបានមកដល់បញ្ចប់នៅហេតុនាំឲ្យកើតញាណវប្បយុត្តអញ្ចឹងថ្ងៃនេះគឺយើងបន្តមេរៀនតទៅទៀតហ្នឹងគឺនិយាយពីហេតុដែលនាំឲ្យកើតអសង្ខារិកៈអញ្ចឹងយើងបានពីរមានហេតុដែលនាំឲ្យកើតសោមនស្សនិងអបេខានិងហេតុដែលនាំឲ្យកើតញាណសម្បយុត្តនិងវប្បយុត្តអញ្ចឹងផ្នែកទី3ពួកយើងរៀនមកកសលមាន3ផ្នែកហ្នឹងមានសោមនស្សឬអបេខាសម្បយុត្តឬវប្បយុត្តមានអ្នកដឹកនាំឬក៏មិនមានអ្នកដឹកនាំហ្នឹងឯងនៅក្នុងមហាកុសលហ្នឹងចឹងមកដល់ហេតុដែលនាំឲ្យកើតអសង្ខារឹកនេះគឺនិយាយអំពីមហាកុសលហ្នឹងវាមានកម្លាំងហ្នឹងឯងមានកម្លាំងកើតឡើងដោយខ្លួនឯងហើយនឹងមហាកុសលដែលមានមិនមានកម្លាំងហ្នឹងឯងចឹងនៅក្នុងចំណុចទី1ហ្នឹងអសង្ខារិកៈបដិសន្ធិកតាហ្នឹងឯងចឹងចំណុចសំខាន់ទី1ហ្នឹងយើងឃើញតាំងពីសោមនស្សអុបេខាតតងញាណសម្បយុត្តញាណវប្បយុត្តឯក្តីសត្វតែមានតតងនឹងការបដិសន្ធិនឹងមកហ្នឹងឯងវាពាក់ព័ន្ធគ្នាជាមួយនឹងមហាវិបាកហ្នឹងឯងចឹងយើងចាប់មហាកុសលទៅយើងរៀនមហាវិបាកចឹងតួបដិសន្ធិហ្នឹងកម្មដែលបុគ្គលបានធ្វើនឹងមកជាមនុស្សមិនមានអ្នកបបួលដឹកនាំអ្នកកម្លាំងចិត្តខ្លាំងណាតែជាបុគ្គលជាអសង្ខារឹកហ្នឹងគឺប្រកដីរបស់បុគ្គលហ្នឹងមានកម្លាំងខ្លាំងដោយតួព្រះព្រហ្មពោធិសត្វក្តីដែលបានជាព្រះព្រហ្មពោធិសត្វបំពេញបារមីដែលមានសភាពខ្លាំងក្លាហ្នឹងគឺដោយសារព្រះអង្គជាទូទៅតែងតែបដិសន្ធិជាអសង្ខារិកអត់មានពុកម្ដាយម៉ែឪបងប្អូនអីបបួលទេគឺចិត្តជាកុសលហ្នឹងគឺថាកើតឡើងហ្នឹងចង់ធ្វើល្អហ្នឹងតែម្ដងមានតែទៅបបួលដឹកនាំបងប្អូនសាច់ញាតិឲ្យមកធ្វើល្អជាមួយហ្នឹងហើយដោយសារអីដោយសារការសន្សំមកហ្នឹងគឺពូជអសង្ខារិកមកបដិសន្ធិមកតែងតែអញ្ចឹងណាគឺដោយមហាវិបាកដួងទី1ជាសោមនស្សញាណសម្បយុត្តហើយជាអសង្ខារិកទៀតនឹងនិយាយពីព្រះបរមពោធិសត្វហើយដល់ចំណែកនោះយើងវាខុសគ្នាអញ្ចឹងតទៅទៀតគឺណានឹងដួងទី1ហ្នឹងហើយញាតិញោមសង្កេតមើលខ្លួនឯងទៅថាយើងជាមនុស្សប្រភេទណាចូលចិត្តអ្នកដឹកនាំឬក៏មានកម្លាំងដោយខ្លួនឯងហ្នឹងហើយយើងត្រូវការលើកទឹកចិត្តត្រូវការនិយាយច្រើនអាហ្នឹងគឺជាសសង្ខារហើយបើថាមានកម្លាំងខ្លួនឯងជាអសង្ខារិក
ណាទី2គឺកលកាយចតតាគឺជាអ្នកមានកាយហើយនឹងចិត្តរឹងប៉ឹងមាំមួនរឿងមហាកុសលនេះក៏ត្រូវការពាក់ព័ន្ធជាមួយនឹងសុខភាពដែរហ្នឹងហើយព្រោះកាលណាបើសុខភាពល្អរាងកាយរឹងមាំល្អធ្វើឲ្យការចម្រើនកុសលចិត្តហ្នឹងក៏វាងាយស្រួលហ្នឹងហើយងាយស្រួលត្រង់ថាវាអត់សូវផ្លូវចិត្តហ្នឹងវាអត់សូវទន់ជ្រាយធម្មតាមនុស្សធ្វើមនុស្សដែលឈឺច្រើនហ្នឹងគឺតែងតែកម្លាំងចិត្តអត់ដូចមនុស្សដែលសុខភាពល្អទេតែអញ្ចឹងទៅចង់ធ្វើអីក៏ពិបាកដែរអត់សូវមានកម្លាំងក្នុងការធ្វើឯងហ្នឹងហើយអត់សូវមានណាអញ្ចឹងវា stress ច្រើនគិតច្រើនខ្វល់ខ្វាយច្រើនការຕົកច្រើនអញ្ចឹងកម្លាំងផ្លូវចិត្តដើម្បីធ្វើកុសលហ្នឹងគឺអត់សូវមានទេបើអ្នកបដិបត្តិធម៌កាន់តែយ៉ាប់ទៀតសុខភាពអត់ល្អហើយអញ្ចឹងចង់អង្គុយបដិបត្តិក៏អត់កើតចង់ពិចារណាធម៌ហ្នឹងក៏ពិបាកព្រោះគិតតែឈឺយើងថាកើតជំងឺអញ្ចឹងពិចារណាធម៌កើតមែនទេញាតិញោមមិនងាយទេគំថាឈឺពិចារណាធម៌ស្រួលមិនស្រួលទេយើងអ្នកឈឺខ្លួនឯងមិនដឹងម្ដងកាលងវែងភ្លេចធម៌អស់ហើយយ៉ាងតែសុខភាពមិនល្អហ្នឹងគឺក្នុងការបដិបត្តិក្នុងការចម្រើនកុសលហ្នឹងក៏អត់សូវមានកម្លាំងក្នុងការធ្វើដែរវល់តែគិតពីរឿងຕົកផ្លូវកាយនឹងឯងបើថាអ្នកអប់រំចិត្តច្រើនឬក៏ព្រះរហន្តអីលោកមិនជាអីប៉ុន្តែបុត្រជនដែលនៅមានសកាយតិដ្ឋិនៅមានការប្រកាន់អត្តាតួខ្លួនសត្វបុគ្គលនេះនៅមានគិតថាអញអ្នកឈឺអញអ្នកកើតទុក្ខអញសុខភាពមិនល្អនេះគាត់ណាតែអ្នកខ្លះដែលមានយោនិសោមនសិការៈល្អអត់អីទេសុខភាពល្អក៏គិតថាអញអាយុកាន់តែខ្លីហើយវ័យកាន់តែចាស់ហើយទ្រុឌទ្រោមហើយនឹងយើងក៏ពិចារណាទោសនៃសង្ខារធម៌រឿយរឿយអញ្ចឹងទៅក៏បដិបត្តិណាត្រៀមដើម្បីស្លាប់អាហ្នឹងក៏វាអាចមានមួយមួយណាមានខ្លះខ្លះទៅតាមយោនិសោមនសិការៈរបស់បុគ្គលមួយមួយប៉ុន្តែក្នុងនេះលោកលើកជាផ្នែកមួយជាទូទៅរបស់អ្នកដែលមានសុខភាពមិនល្អហ្នឹងគឺកុសលរបស់បុគ្គលហ្នឹងតែងតែមានអត់សូវមានកម្លាំងអញ្ចឹងណាកម្លាំងវាខ្សោយតែបើបុគ្គលដែលមានសុខភាពល្អខុសពីហ្នឹងគឺមានកម្លាំងពេញលេញក្នុងការធ្វើសេចក្តីល្អបានច្រើនតទៅគឺតកតងទៅនឹងកាយនឹងចិត្តរឹងប៉ឹងរឹងមាំល្អយើងវិលមកវិញថាបើសុខភាពយើងល្អយើងក៏មានឱកាសឥឡូវនេះតនសុខភាពល្អយើងញ៉ាំងចិត្តបើយើងឲ្យរឹងមាំអញ្ចឹងទៅតិចទៀតទៅឈឺចាស់ត្រុតត្រោមទៅចិត្តនឹងក្តៅក្រហាយចិត្តនឹងការຕົកច្រើនណាស់នេះតាមអាសង្កេតភាគច្រើនចាស់ចាស់គឺលំបាកកូនចៅក៏លំបាកដែរដោយសារគាត់ខ្វះការអប់រំស្ទើរដល់ចឹងសុខភាពគាត់អត់ល្អគាត់ធ្វើនេះធ្វើនោះគាត់អត់ការដោយចិត្តណាតែអញ្ចឹងតែងតែមុំម៉ៅក្តៅក្រហាយទៅនេះទៅនោះកូនចៅអ្នកមើលថែខ្លះក៏ពិបាកដែរដោយសារផ្លូវចិត្តរបស់គាត់អត់សុខភាពរបស់គាត់អត់រឹងមាំហើយចិត្តរបស់គាត់អត់រឹងមាំទៅទៀតហ្នឹងហើយអញ្ចឹងធ្វើឲ្យកម្លាំងនៃការធ្វើបុណ្យហ្នឹងវាមានកម្លាំងតិចហ្នឹងហើយអញ្ច
ចឹងឥឡូវនេះតនសុខភាពល្អអាចរៀនការសិក្សាការនឹងប្រឹងទៅចឹងបានអាត្មាឡប់និយាយថាធัวនឹងចាំចាស់តិចចាំរៀនកុំថាអាត្មាប្រាប់អ្នកខ្លះដែលចង់បួសចឹងគាត់និយាយថាខ្ញុំកណាអាយុ50កូនកាអីហើយតែយ៉ាងយូរ55អីទៅបួសអីកណាមកថាបើចិត្តចង់ឲ្យលះវិរៈបានទៅបួសបួសឲ្យទៅគំថាចាស់បន្តិចទៅបួសនោះស្រួលស្រួលទេរៀនធម៌ចាំតេងធម៌កើតខ្មាស់គេតិចទៅសឹកមកវិញហើយនឹងត្រឹមអាយុ30ឡើងនឹងរៀនធម៌រៀងយ៉ាប់តិចដែរទៅតម្រាំអាយុ50 60ទៅមកបួសងាយរៀនទេតែបើថាមករៀនគឺទៅកន្លែងបប្រតិបត្តិអត់អីទេដូចនៅជាដល់កន្លែងអត្រាហ្នឹងអាទៅសួនលោកអីហ្នឹងភិក្ខុនៅលោកចាស់ចាស់មកបួសលោកអត់រៀនធម៌លោកទៅបប្រតិបត្តិតែម្ដងណាអញ្ចឹងអាហ្នឹងវាល្អយ៉ាងដែរនឹងលោកអត់ខ្វល់ប៉ុន្តែត្រូវបាត់ត្រូវអីក៏អត់ដឹងខ្លួនអញ្ចឹងទៅក៏មានអង្គខ្លះលោកបួសមកភាសាអញ្ចឹងលោករៀនធម៌អត់កើតលោកទៅអង្គុយសមាធិណាក៏មានចឹងវាអាចធ្វើឲ្យលោកស្ងប់ម្យ៉ាងដែរប៉ុន្តែបញ្ហាម្យ៉ាងត្រង់អត់ចេះធរនឹងតែម្ដងលោកខ្ជិលហ្នឹងក៏រាល់ផ្លូវបានម្យ៉ាងរបស់លោកដែរប៉ុន្តែវាអាចប៉ះពាល់ទៅលើការបដិបត្តិធម៌វិន័យហ្នឹងអត់មានព្រោះអត់ចេះអញ្ចឹងអត់បានរៀនអញ្ចឹងធ្វើខុសក៏អត់ដឹងត្រូវបាត់ក៏អត់ដឹងត្រូវទោសក៏អត់ដឹងអាហ្នឹងគឺជាបញ្ហាហ្នឹងហើយអ្នកខ្លះក៏អត់ទ្រកន្លែងហ្នឹងក៏អត់មកវិញមកយ៉ាងថាសុខភាពយើងនៅល្អនៅអាចរៀនកើតនៅចောင်းចាំកើតគឺក្នុងវ័យដែលនៅក្មេងហ្នឹងឯងចាំចាស់តែទៅពិបាកតែញាតិញោមចាស់ខ្លះក៏គាត់នៅការចងចាំនៅស្មារតីល្អដែរអាត្មាគាត់និយាយភាកច្រើនគឺលំបាកទី2ទី3សីតណ្ហាទីញាងខមនៈពហុលតាអត់ធន់ចំពោះក្តៅនឹងត្រជាក់ជាតាមអត់ធន់ចំពោះក្តៅត្រជាក់អញ្ចឹងនៅក្នុងចំណុចទី3នេះកាលណាបើមនុស្សមានការអត់ធន់ច្រើនចំពោះអាកាសធាតុចំពោះអីហ្នឹងក៏ជាផ្នែកមួយដែលនាំឲ្យកើតអសង្ខារៈដែរនេះព្រោះពេលខ្លះយើងជួបឧបសគ្គអីតិចតួចយើងរៀនធ្វើអត់ការដែរចឹងការយើងគិតថាក្តៅពេកគិតតែត្រជាក់ពេកទៅធ្វើកុសលនឹងធ្វើអង្ការទេហ្នឹងឈោហាលក្តៅឬក៏ចម្រើនសមាធិអីចឹងទៅកន្លែងនេះកន្លែងនោះគួយបដិបត្តិធម៌អត់កើតណាចឹងតែទៅបន្តជាមួយនឹងបរិយាកាសខាងក្រៅនឹងបែបនេះបែបនោះណាត្រជាក់ពេកទៅថ្វាយអង្គមព្រះមិនកើតទេកណ្ដៅពេកទៅថ្វាយអង្គមព្រះមិនកើតនឹងកុសលផ្សេងផ្សេងទៀតហ្នឹងហើយដាក់បាតលោកលោកមុនមកហាកណ្ដៅទៅឈរហាកណ្ដៅកើតទេហ្នឹងហើយខ្លាចកណ្ដៅមុខខ្លាចខូចមុខខ្លាចជាប់មុខអីជាដើមហ្នឹងទៅណាបន្តអកាសធាតុហ្នឹងធ្វើឲ្យកម្លាំងនៃការធ្វើកុសលហ្នឹងវាអត់កើតអញ្ចឹងវាទៅជាលក្ខណៈมันអាចញ៉ាំងកុសលដែលជាអសង្ខារឹកនឹងកើតនឹងអញ្ចឹងត្រូវតែមានការអត់ទ្រាំអត់ធន់ជាពិសេសអ្នកបដិបត្តិធម៌ភិក្ខុ
ណានៅក្នុងព្រៃក្តីជាដើមហ្នឹងក្នុងការព្យាយាមបដិបត្តិធម៌ហ្នឹងត្រូវតែមានការអត់ធន់ច្រើនណាបើមិនចឹងទេគឺបួសមិនបានទេនៅកន្លែងណាក៏អាចនៅបានដែរហ្នឹងហើយស៊ូទ្រាំនឹងឯងការប្រឆាំងជាមួយនឹងកិលេសហើយទី4គឺកត្តកត្តពកមេសុតថានិសង្សតាជាអ្នកឃើញប្រយោជន៍ក្នុងការងារដែលគាត់បីធ្វើចឹងចំណុចទី4នេះពីកុសលវិញបើសិនជាលោកលើកនេះមិនតែកុសលឯងអាចនៅក្នុងកិច្ចការងារផ្សេងផ្សេងក៏បានដែរមនុស្សកាលណាបើឃើញប្រយោជន៍ក្នុងការងារអត់ចាំបាច់ណាប្រាប់ឧទាហរណ៍រឿងរលុយចុះឃើញថាផ្លូវនឹងបានលុយហើយធូរធារហើយរស់ស៊ីបានហើយទៅហើយមិនណាមកបខំហ្នឹងហើយព្រោះឃើញថាការងារនឹងវាមានប្រយោជន៍ហ្នឹងអាត្មានិយាយពីក្នុងកិច្ចការងារទូទៅដែលមានកម្លាំងចិត្តក្នុងការធ្វើដែលជាអសង្ហារិកណាអាហ្នឹងវាបែបលក្ខណៈអកុសលហើយប៉ុន្តែចង់និយាយពីកម្លាំងផ្លូវចិត្តហើយកុសលដូចគ្នាដែរបើសិនជាយើងដឹងថាការងារនឹងគឺជាការងារដែលមានប្រយោជន៍ផ្ដល់សេចក្តីសុខឲ្យខ្លួនឯងឃើញប្រយោជន៍ក្នុងកុសលហ្នឹងគឺយើងអត់ត្អូញត្អែលំបាកមិនក៏ត្រូវតែទៅដែរព្រោះយើងដឹងថាហ្នឹងវាជាប្រយោជន៍ធំសម្រាប់ផ្ដល់នូវសេចក្តីសុខឲ្យខ្លួនឯងឬក៏ចែកចម្លែកដល់ផ្ដល់នូវសេចក្តីសុខដល់អ្នកដទៃលំបាកមិនក៏ត្រូវតែធ្វើដែរនឹងការងារខ្លះដូចអាត្មាធ្វើការងារខ្លះអាត្មាដឹងលំបាកមិនស្រួលទេណាបើយើងគិតប្រយោជន៍ជាធំគិតថាការងារនឹងមានប្រយោជន៍ប្រយោជន៍សាសនាប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដទៃអត់រញរាអត់មានណាបខំគឺត្រូវតែធ្វើត្រូវតែជួយអញ្ចឹងទៅម្ដងហើយនឹងការងារជាកុសលហ្នឹងគឺជាប្រយោជន៍សំខាន់ខ្លាំងហើយយើងកុំគិតរឿងអីផ្សេងរឿងផលប្រយោជន៍ផ្ទាល់ខ្លួនឯងអានឹងវាជារឿងលោកភពមូលចិត្តបណ្ណាជាងារជាកុសលនេះគឺជាការងារដែលចាំបាច់ដែលមនុស្សគ្រប់គ្នាត្រូវតែខំសង្វាតខំព្យាយាមហើយមើលរៀនសង្កេតពិនិត្យពីគុណសម្បត្តិរបស់កុសលការងារជាកុសលហ្នឹងវាបានប្រយោជន៍អីខ្លះនៅក្នុងជីវិតរបស់យើងតើតែសង្កេតពិនិត្យការងារជាកុសលហ្នឹងថាធ្វើឲ្យបានអីខ្លះមកវិញក្នុងកុសលដែលកើតឡើងហ្នឹងយើងគិតអត់ឃើញពីប្រយោជន៍នៃកុសលទេយើងចេះតែរញរាធ្វើទៅមិនដឹងបានអីធ្វើទៅមិនដឹងប្រយោជន៍អីតែអញ្ចឹងអាចិតហ្នឹងក៏នឿយណាយធ្វើបន់យូរយូរទៅធុញទ្រាន់ក្នុងការធ្វើសម្លឹងរកប្រយោជន៍ក្នុងកុសលហ្នឹងវាអត់ឃើញវាអត់ចំណេញបើយើងអ្នករកស៊ីវាមានចំណេញខាតវាមានអីបានលុយបានកាក់ឲ្យធ្វើបន់វាមានតែការលះបងប្អូនអត់មានដើម្បីបានទេបងមានតែរឿងលះតែម្យ៉ាងតែអញ្ចឹងវាអត់ឃើញប្រយោជន៍នៅក្នុងការលះហ្នឹងវាអត់ដូចលោភៈលោភៈវាបានហើយវាត្រេកអរវាពេញចិត្តប៉ុន្តែអាបັດទៅវិញក៏កើតទុក្ខប៉ុន្តែកុសលអត់មានរឿងចំណេញរឿងខាតទេកុសលមានរឿងលះបង់តែម្យ៉ាងកន្លែងលះបង់ហ្នឹងឯងដែលធ្វើឲ្យយើងបានសេចក្តីសុខសុខត្រង់លះបង់ហ្នឹងឯងលះបង់សេចក្តីសុខផ្ទាល់ខ្លួនឲ្យអ្នកដទៃចិត្តកំណាញ់លះបង់កិលេសហើយកិលេសនេះជាភារៈដ៏ធ្ងន់ជាគ្រឿងអំពលជាហេតុនាំឲ្យការຕົកដែលកុសលវាជាប្រយោជន៍ញ៉ាំងសេចក្តីសុខឲ្យខ្លួនឯងនិងអ្នកដទៃឲ្យតែចិត្តកុសលកើតខ្លួនឯងក៏សុខអ្នកដទៃក៏សុខ
ហ្នឹងហើយជាការងារចាំបាច់ដែលយើងរៀនសម្លឹងមើលការងារដែលជាកុសលហ្នឹង